ក្នុងមតិបបងតើអ្វីដែលធ្វើឲ្យ brand identity ល្អអ្វីដែល ruin brand identity ណាអូខេសំណួរល្អបងនិយាយពី logo សិនពី logo វាជាផ្នែកគោលមួយនៃអត្តសញ្ញាណមែនអត់អ្វីដែលធ្វើឲ្យអត្តសញ្ញាណក្រុមហ៊ុនមួយ mainly logo អត់ល្អសម្រាប់បងណាគឺនៅពេលដែលយើងព្យាយាមឲ្យ logo នោះមានអត្តន័យច្រើនពេកមានរូបភាពច្រើនពេកយើងដូចចង់និយាយថាយើងដល់ដំណាក់កាលថាយើងចង់ឲ្យ logo នឹងអាចបញ្យល់គេបានថា logo នឹងបោះហាងយើងលក់អីគេយល់ទេតម្លៃប៉ុន្មានប្រវត្តិអីគេខ្លះណាគេណែបង្កើតយល់បុគ្គលិកប៉ុណ្ណាបងនិយាយតាមត្រង់ទៅ logo វាអាចបញ្យល់ឲ្យនឹងឲ្យគេបានទេ logo វាមិនមែនជាការតំណាងទេវាគ្រាន់តែជា identification ការចំណាំមីយល់បើក្នុងករណីយើងអាចឲ្យគេដឹងថាសញ្ញាមួយនឹងបាក់យើងណាតាមរយៈគាត់ប្រើថូនីមៀតសាមញ្ញលីងវងវូឬក៏ថៃកៅនៅនោះវាមានអតិពលខ្លាំងមែនតើមានន័យថាតាមគាត់ប្រើសញ្ញាដូចសាមញ្ញគេដឹងថានឹងយើងបាត់ហើយមែនអត់ប៉ុន្តែឥឡូវហ្នឹងសញ្ញាសាមញ្ញវាគេប្រើច្រើនអញ្ចឹងវាប្រហែលតិចប៉ុន្តែអាហ្នឹងគឺជាគោលម្ដងនៅពេលយើងសាក់ design logo ដល់ពេលបើប្រៀបធៀបជាមួយនឹងតើអ្វីទេដែលធ្វើឲ្យតាក់សញ្ញាក្រុមហ៊ុនមួយ brand បងនិយាយថា package ទាំងអស់បដហើយនៅទីមួយក្រុមហ៊ុនមួយល្អឬអាក្រក់គឺវាអាស្រ័យស្តៀង logo អញ្ចឹងវាខុសពី logo ទី logo បីចំណុចដែលធ្វើ logo ល្អគឺដូចគ្នាត្រូវតែទីចំណុចទី1គឺភាពសមរម្យមែនអត់តើតាក់សញ្ញាឬក៏ logo ហ្នឹងវាសមរម្យទៅនឹងអង្គភាពមួយនឹងអត់បើក្នុងករណីអង្គភាពហ្នឹងគឺជាធនាគារក្រុមហ៊ុនហ្នឹងគឺជាធនាគារហើយគាត់ចង់ធ្វើជាធនាគារសម្រាប់ business you know set a him professional ប៉ុន្តែ logo គាត់ពណ៌មាសមានលុយហោះមានខ្សែកមាសហ្នឹងវាអត់វាអត់សមរម្យទេទៅលើអ្វីដែលគាត់ចង់ធ្វើចំណុចទី2គឺ distinctive តើអត្តសញ្ញាឬក៏ logo របស់គាត់ហ្នឹងហើយបងនិយាយទាំងពីរតើវាមានចំណុចណាដែលចម្លែកដែលឲ្យគេចាំអត់ you know ឬក៏វាសាមញ្ញដដែលដូចគេឃើញពីមុនមកប៉ុន្តែតកតងចំណុចទី3គឺភាពសាមញ្ញទោះវាមានភាពចម្លែកមានចំណុចចម្លែកមែនណាវាគួរតែនៅសាមញ្ញដែលគេអាចស្រួលចាំបានកុំឲ្យវាប្លែកខ្លាំងពេកប្លែកខ្លាំងពេកអាចចូលឈប់សំរុំហើយចំណុចទី4ដែលធ្វើឲ្យ brand identity នេះអត់សម្លាញ់លើ logo ទេធ្វើឲ្យ brand identity ដែលល្អគឺ adaptability ឬក៏ extendability តើតាក់សញ្ញាក្រុមហ៊ុនហ្នឹងយើងអាចប្រើក្នុងករណីផ្សេងទៀតបានអត់នៅពេលដែលយើងក្រុមហ៊ុនយើងបែកជា subdivision នៅក្រុមអញ្ចឹងទៅតើយើងអាចយក logo យើងហ្នឹងទៅប្រើលើ logo subdivision បានអត់តើយើងអាចប្រើ logo យើងហ្នឹងនៅក្នុងកលលក្ខណៈផ្សេងផ្សេងដែលយើងស្មានដល់បានអត់ឧទាហរណ៍អញ្ចឹងដោយការមុន social media វាមិនជាចំណុចសំខាន់នេះនៃការហោស៊ីឥឡូវវាជាចំណុចសំខាន់មែនតើមែនការមុនគេអត់សូវខ្វល់ទេថាតើ logo របស់គេហ្នឹងនៅពេលដែលបរំទូចមែនតើនៅលើអេក្រង់ទូរស័ព្ទទូចគេមើលឃើញអត់ឥឡូវអាហ្នឹងគឺជាចំណុចសំខាន់នៅពេលដែលយើងធ្វើមើលប៉ុន្តែបងគួរនិយាយថាសំបីតាមយល់នោះ50ឆ្នាំ30ឆ្នាំមុន social media ក៏ដោយក៏អ្នក design logo ល្អគាត់គិតពីរឿងបរំទូចហ្នឹងដែរដូចតែជំនាន់មុន logo ខ្លះក្នុងករណីខ្លះគេធ្វើ print នៅលើក្រដាសទូចទូចមែនតើអញ្ចឹងបើ logo ហ្នឹងមាន detail ច្រើនពេក printer មើលអត់ឃើញដូចគ្នាអញ្ចឹងអាហ្នឹងគឺជាទ្រឹស្ដីមួយដែលយើងនៅតែប្រើដល់រាល់ថ្ងៃទោះបច្ចេកវិទ្យាយើងតាំងសម័យជាងជំនាន់មុនខ្លាំងមិនក៏ដោយក៏យើងនៅតែប្រើទ្រឹស្ដី design ដដែលដែរសម្រាប់ logo ហើយនិងសម្រាប់ visual identity ក្រុមហ៊ុន